រឿងរ៉ាវកន្លងទៅប៉ុន្តែរឿងអាក្រក់អាក្រក់វាទៅតាមឆ្នាំចាស់អស់ហើយឆ្នាំថ្មីពរជ័យពីទេវតាឆ្នាំម្សាញ់នឹងជូនពរដល់ប្រជាជនខ្មែរនៅទូទាំងប្រទេសកម្ពុជានិងនៅឯក្រៅប្រទេសជួបតែសេចក្តីសុខជារៀងរហូតតទៅចាប់ពីនេះតទៅណាអរគុណបន្តទៀតជាមួយនឹងខ្ញុំនៅបទអត់ទេព្រះវិហារស័ក្តិសិទ្ធិស្នេហ៍ដើម្បីបញ្ជាក់ថាព្រះវិហារគឺជារបស់យើងអរគ្នាណាចូលរួមច្រៀងទាំងអស់គ្នាជាមួយខ្ញុំអូព្រះវិហារជាទីមនោរម្យខ្ញុំហើយនឹងមុំជាគូស្នេហាតែព្រានឥតខ្មាំងចង់មកកាឡាមានចិត្តជាមីចង់បានរូបស្រីតែយើងបានស្បត់មុខពយតាទីថាយើងទាំងពីរស្មោះស្ម័គ្រយូរលងទោះមានឧបសគ្គរួមរិទ្ធចិត្តជុំក៏បងនឹងមុំមិនព្រាត់គ្នាឡើយឃើញយើងបានសុខគេមិនព្រមទេរកល្បិចរិះរេបំភ្លៃការពិតបងក៏ទំនងស្រាយក្តាប់ញាតមិត្តថាគេក៏ពិតជាម្ចាស់ចិត្តអូព្រះវិហារលោកទើបដឹងច្បាស់ថាខ្ញុំពិតម្ចាស់នឹងអូនបផាមិនអាចបងភ្លៃតាមតែពាក្យថាមានព្រះវិហារជាសង្ឃសីផងអរគុណព្រះវិហារគឺជារបស់ខ្មែរយើងសុទ្ធសាធមិនអាចបន្លំពិភពលោកបានទេមែនទេបងប្អូនឃើញយើងបានសុខគេមិនព្រមទេរកល្បិចរិះរេបំភ្លៃការពិតបងកអូព្រះវិហារលោកទើបដឹងច្បាស់ថាខ្ញុំពិតម្ចាស់នឹងអូនបផាមិនអាចបងភ្លៃតាមតែពាក្យថាមានព្រះវិហារជាសាក្សីផងអរគុណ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 ស្រាបៀកម្ពុជាគឺជាមោទនភាពជាតិហើយប្រាសាទព្រះវិហារនៅក្នុងនេះគឺជារបស់ខ្មែរយើង มันអាចអ្នកណាម្នាក់ថាជារបស់ខ្លួនបានទេជារបស់ខ្មែរយើងតែតែម្នាក់គត់តែមួយគត់បាទអរគុណរីករាយជាមួយខ្ញុំបាទមួយបទទៀតដើម្បីឲ្យកម្មវិធីនេះកាន់តែសប្បាយខ្ញុំមានបទមួយកំឡោះដង្ខៅក្របីសូមអញ្ជើញរាំទាំងអស់គ្នាណា។